តែមេមកនេះហើយណាត់បដោយទាំងអស់2ម៉ែត្រ70ដល់2ម៉ែត្រ70ទៅតឹង1ម៉ែត្រ30នេះនេះនេះកង់វង17នេះមានធ្វើការអាចឆាបតងមិនតមួយឆ្នាំទៅហើយនេះរៀបចំខាត់ឆាបបាញ់ឆ្នាំនេះស្អាតមានដៃក្រាស់មុំមុំនេះនេះចង់បានអីខមមិនមកឬក៏ឆាបមកនេះនេះ1ម៉ែត្រ30បដោយ2ម៉ែត្រ70វងកង់17របស់01នេះដឹកធំតោនចុះឲ្យបានពលាទីស្អាតនេះមែនណាទីសំណុំស្អាតកង់17នេះអត់បាញ់ឆ្នាំគុំរៀបចំដឹកអីតោនចុះអីបាននេះការបានមកនេះអស់ដៃតែនេះក្រាស់ក្រាស់ហុកក្រាស់ក្រាស់ការបាតលំហឹងនេះមានបានឆ្នាំហើយអូបាទពីក្រោយវាមាន2ម៉ែត្រ70ក្នុងក្បាលទៅតឹងស្លាបទៅតឹងស្លាប1ម៉ែត្រ30 1ម៉ែត្រ3ទឹក1ម៉ែត្រ30នេះជារៀងស្អាតនេះគាត់បាញ់ឆ្នាំមកបាញ់ឆ្នាំហើយមើលទៅស្អាតរៀងឆ្ងាញ់ណាស់នេះមកស្អាតមកមាំមកខាប់ហ្នឹងឯងនេះ